ការរំលឹកវេយ្យាករណ៍និងការបញ្ចុំបច្ចេកទេស Grammar Review and Terminology សំណួរ Part of Speak គឺជាអ្វីចែកចេញជាប៉ុន្មានផ្នែកមានអ្វីខ្លះចម្លើយ Part of Speak ប្រែថាចំណែកនៃសម្ដីវាចាឬប្រភេទនៃសម្ដីវាចាដែលក្នុងភាសាអង់គ្លេសគ្រប់ពាក្យគ្រប់ម៉ាត់គ្រប់ពាក្យគ្រប់ម៉ាត់យើងប្រើប្រាស់សប្តាហ៍ថ្ងៃនេះគឺសុទ្ធសឹងតែជាពាក្យក្នុងផ្នែកណាមួយនៃ part of speak នេះតែម្ដងគេបែងចែក part of speak នេះជា8ចំណែកគឺទី1 noun បទនាម2 pronoun សព្វនាមទី3 verb កិរិយាសព្ទទី4 adverb កិរិយាវិសេសទី5 adjective គុណនាមទី6 preposition I និបាតរាធ្នាក់ទី7 conjunction តាសព្វនាមអសាប់ឬក៏ស្នប់ interjection អទានសាប់អញ្ចឹងមួយនាមប្រែថាឬឈ្មោះដែលយើងប្រើសម្រាប់ហៅឈ្មោះមនុស្សសត្វឈ្មោះវត្ថុឈ្មោះទីកន្លែងឬគុណសម្បត្តិនិងគុណប្រយោជន៍ផ្សេងៗឡាដូចជាឧទាហរណ៍ឈ្មោះមនុស្សឈ្មោះមនុស្សមានដូចជាសំសំអនវណ្ណៈបុរាចាយាពេញលក្ខបុរិទ្ធរដ្ឋាអេសិនត្រាណាផ្សេងផ្សេងនេះជាលក្ខណៈឈ្មោះរបស់មនុស្សឧទាហរណ៍ឈ្មោះសត្វឈ្មោះសត្វដូចជាអេលីហ្វែនដំរីខាវគោអុកសែនណាគោក្របី horse សេះGod, Puppet, Dog, Sky, Cat, Chma, Monkey, Swa, Snake, Puh, Isintra, Mien, Sinh, Sinh, Thiệt. Chưa vật thọc, chúng vật thọc mình là chìa. Death, Tọc, Chia, Cái, Radio, Shoot, Book, Super, Pen, Big, Knife, Combat, Fork, Zom, Spoon, Slap, Pria, Store, Trong Grand, Pot,ផតផើងឬក៏ឆ្នាំងហ្វូតូរូបថតណាផ្សេងផ្សេងទីកន្លែងទីកន្លែងមានដូចជាឈ្មោះទីកន្លែងដូចជា restaurant ជាឈ្មោះទីកន្លែង hotel ថាគារ model ផ្ទះសំណាក់ house ផ្ទះ school សាលារៀន office កន្លែង zoo សួនសត្វ factory រោងចក្រ station ស្ថានីយ៍ etc ផ្សេងផ្សេងគុណសម្បត្តិគុណសម្បត្តិដូចជា happiness ណាភាពរីករាយសុភមង្គល beauty សម្ផស្ស truth កាពិត wisdom ប្រាជ្ញា goodness ភាពល្អសេចក្តីល្អ goodness success ជោគជ័យ benefit អត្ថប្រយោជន៍ណា etc ផ្សេងៗ